សម្ដេចប្រធានរដ្ឋសភាកម្ពុជាយើងត្រូវរួមគ្នាពង្រឹងយន្តការត្រួតពិនិត្យរបស់សភាដើម្បីប្រែក្លាយជាការបដិញ្ញាចិត្តនានាពាក់ព័ន្ធនឹងអាកាសធាតុក្លាយជាសកម្មភាពជាក់ស្ដែងក្នុងការដោះស្រាយវិបត្តិអាកាសធាតុក្នុងតំបន់សម្ដេចមហារដ្ឋសភាទីការធិបតីខុនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃទី26ខែឧសភាឆ្នាំ2026នេះបានអនុញ្ញាតឲ្យគណៈប្រតិភូសភានៃសមាជិកអាយប៉ានិងវាគ្មិនអន្តរជាតិបានជួបសម្ដែងការគួសមមុនពេលអញ្ជើញចូលរួមពិធីបើកសន្និសីទសភាជាតិស្ដីពីអភិបាលកិច្ចអាកាសធាតុដែលរៀបចំឡើងដោយរដ្ឋសភាកម្ពុជាក្រោមកិច្ចសហការជាមួយលេខាធិការដ្ឋានអន្តរសភាអាស៊ានអាយប៉ាសម្ដេចរដ្ឋសភាធិបតីបានសម្ដែងនូវកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះវត្តមានរបស់គណៈប្រតិភូទាំងអស់ដែលបានអញ្ជើញមកកាន់ប្រទេសកម្ពុជាដើម្បីចូលរួមចែករំលែកទស្សនៈទានគន្លឹះនិងបង្ហាញពីការបដិញ្ញាចិត្តរួមគ្នាក្នុងការដោះស្រាយវិបត្តិនៃការប្រែប្រួលអាកាសធាតុដែលបច្ចុប្បន្នបានក្លាយជាក្តីកង្វល់រួមដ៏ស្រួចស្រាវមិនត្រឹមតែសម្រាប់កម្ពុជានោះទេប៉ុន្តែសម្រាប់តំបន់អាស៊ានទាំងមូលសម្ដេចប្រធានរដ្ឋសភាបានគូបញ្ជាក់ថាអាយប៉ាគឺជាវេទិកាដ៏មានសក្តានុពលនិងជាឆ្អឹងខ្នងនៃកិច្ចសហប្រតិបត្តិការសភារបស់យើងរដ្ឋសភាកម្ពុជាបាននឹងកំពុងបន្តបេសកកម្មយ៉ាងសកម្មក្នុងកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយស្ថាប័នអភិបាលកិច្ចដៃគូជាតិនិងអន្តរជាតិដើម្បីប្រែក្លាយរបៀបវារៈអាកាសធាតុឲ្យទៅជាសកម្មភាពពិតក្នុងនោះការទូតសភាគឺជាកម្លាំងចលករដ៏សំខាន់ដែលមិនអាចខ្វះបានយើងត្រូវរួមគ្នាពង្រឹងយន្តការត្រួតពិនិត្យរបស់សភាលើរាល់ការបដិញ្ញាចិត្តនានាពាក់ព័ន្ធនឹងអាកាសធាតុដើម្បីធានាថារាល់ការសម្រេចចិត្តមិនត្រឹមតែមានភាពស៊ីសង្វាក់គ្នាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយឲ្យអភិបាលកិច្ចអាកាសធាតុក្នុងតំបន់អាស៊ានទាំងមូលកាន់តែមានសង្កតិភាពម៉ឺងម៉ាត់និងស័ក្តិសិទ្ធិភាពខ្ពស់ក្នុងការឆ្លើយតបទៅនឹងវិបត្តិសកលនេះសម្ដេចប្រធានរដ្ឋសភាកម្ពុជាបានធ្វើការអំពាវនាវដល់ស្ថាប័នសភានៃបណ្ដាប្រទេសជាសមាជិកអាយប៉ាទាំងអស់ឲ្យរួមគ្នាពង្រឹងទូនាទីស្នូលរបស់ខ្លួនក្នុងការប្រែក្លាយការបដិញ្ញាចិត្តផ្នែកបរិស្ថានឲ្យទៅជាសកម្មភាពជាក់ស្ដែងដោយឈលលើគោលការណ៍យកប្រជាជនជាស្នូលនិងកសាងភាពជាដៃគូរវាងរដ្ឋវិស័យឯកជននិងប្រជាពលរដ្ឋដើម្បីទប់ទល់នឹងការប្រែប្រួលអាកាសធាតុដែលកំពុងគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់តំបន់អាស៊ីអាគ្នេយ៍សម្ដេចរដ្ឋសភាធិបតីក៏បានសង្កត់ធ្ងន់លើទស្សនៈទានយុទ្ធសាស្ត្រសំខាន់ដោយគូបញ្ជាក់ថាសកម្មភាពឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុមិនអាចជោគជ័យបានឡើយប្រសិនបើគ្មានការរួមគ្នារវាងរដ្ឋាភិបាលវិស័យឯកជនសង្គមស៊ីវិលសហគមន៍មូលដ្ឋាននិងយុវជនភាពជាដៃគូដ៏រឹងមាំនេះគឺជាគន្លឹះក្នុងការប្រែក្លាយច្បាប់និងគោលនយោបាយនានាឲ្យទៅជាការអនុវត្តជាស្ដែងដោយដាច់ខាតត្រូវយកប្រជាជនជាស្នូលធានាការការពារជីវភាពរស់នៅគាំទ្រសហគមន៍ងាយរងគ្រោះបំផុតលើកកម្ពស់កម្លាំងបៃតងនិងមិនបោះបង់នរណាម្នាក់ចោលឡើយសម្រាប់ស្ថាប័នសភាក្នុងនាមជាតំណាងឲ្យប្រជាពលរដ្ឋសម្ដេចបានរំលឹកពីមុខងារស្នូលក្នុងការរួមចំណែកតាមរយៈការរៀបចំនិងអនុម័តច្បាប់ស្ដីពីអាកាសធាតុប្រកបដោយប្រសិទ្ធភាពការអនុម័តនិងតម្រង់ទិសកញ្ចប់ថវិកាជាតិឆ្ពោះទៅរកការវិនិយោគបៃតងការពង្រឹងការត្រួតពិនិត្យនិងការលើកកម្ពស់តម្លាភាពលើការអនុវត្តរបស់រដ្ឋាភិបាលព្រមទាំងការកសាងទំនុកចិត្តនិងគៀងគរការចូលរួមយ៉ាងទូលំទូលាយពីសាធារណជនឯកឧត្តមអ៊ីតលីសាវប៉ាណូតំណាងឲ្យគណៈប្រតិភូបានប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះទស្សនវិស័យរបស់សម្ដេចប្រធានរដ្ឋសភាកម្ពុជាដោយបានគូបញ្ជាក់ថាបញ្ហាអាកាសធាតុនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បច្ចុប្បន្នបានឈានហួសពីពាក្យការប្រែប្រួលអាកាសធាតុហើយវាបានក្លាយជាវិបត្តិអាកាសធាតុដ៏ស្រួចស្រាវដែលទាមទារឲ្យគ្រប់បណ្ដាប្រទេសក្នុងតំបន់អាស៊ានទទួលស្គាល់ការពិតនិងដាក់ចេញនូវភារកិច្ចពិសេសរៀងៗខ្លួនដើម្បីជំនះវិបត្តិនេះឯកឧត្តមក៏បានវាតម្លៃខ្ពស់ចំពោះគំនិតពុតក្តាមរបស់រដ្ឋសភាកម្ពុជាក្នុងការរៀបចំសន្និសីទនេះដែលជាវេទិកាដ៏មានតម្លៃក្នុងការបន្តកិច្ចសន្ទនានិងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងតំបន់ទាំងលើការបន្ស៊ាំនិងការកាត់បន្ថយឥទ្ធិពលនៃវិបត្តិអាកាសធាតុជាសកលនេះផងដែរឯកឧត្តមអ៊ីតឌីសាវប៉ាណូបានសម្ដែងនូវក្តីសោមនស្សរីករាយយ៉ាងក្រៃលែងនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋសភាកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចប្រធានរដ្ឋសភាដែលបានទទួលស្វាគមន៍គណៈប្រតិភូទាំងអស់យ៉ាងកក់ក្ដៅនិងរាក់ទាក់បំផុតឯកឧត្តមក៏បានបង្ហាញការកោតសរសើរយ៉ាងខ្លាំងចំពោះការអភិវឌ្ឍយ៉ាងឆាប់រហ័សរបស់កម្ពុជាដោយបានកត់សម្គាល់ថាត្រឹមរយៈពេល3លើកចុងក្រោយដែលឯកឧត្តមមានវត្តមាននៅលើទឹកដីកម្ពុជាបានធ្វើឲ្យឯកឧត្តមមើលឃើញយ៉ាងច្បាស់ពីការរីកចម្រើនឥតឈប់ឈររបស់កម្ពុជាផងដែរ
គណៈប្រតិភូបរទេសដែលចូលសម្ដែងការគូសំសម្ដេចប្រធានរដ្ឋាភិបាលនាឱកាសនេះមានឯកឧត្តមអ៊ីឌីសៅប៉ាណូអនុប្រធានសភាប្រឹក្សាប្រជាជននៃសាធារណរដ្ឋឥណ្ឌូនេស៊ីនិងជាតំណាងឲ្យគណៈប្រតិភូអៃប៉ាដែលរួមមានលោកជំទាវអាណាវិកតូរៀវេលេសូតុនសុនអនុប្រធានគណៈកម្មាធិការពិសេសទទួលបន្ទុកកិច្ចការអាស៊ានការអភិវឌ្ឍប្រកបដោយចីរភាព SDGs ការងារសេដ្ឋកិច្ចនិងកិច្ចការបរទេសរដ្ឋសភានៃសាធារណរដ្ឋហ្វីលីពីនកញ្ញាពូត្រីម៉ាហាលីម៉ាអគ្គលេខាធិការរងអៃប៉ាលោកសាស្ត្រាចារ្យលូអិនជីមន្ត្រីជាន់ខ្ពស់នៃមូលនិធិប្រែប្រួលអាកាសធាតុ Thara Climate Change សូមជម្រាបជូនថាសន្និសីទសភាជាតិស្តីពីអភិបាលកិច្ចអាកាសធាតុប្រពៃធ្វើឡើងពេញមួយថ្ងៃទី26ខែឧសភាឆ្នាំ2026នេះមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាប្រសិទ្ធិរដ្ឋសភាដៃគូអភិវឌ្ឍស្ថាប័នស្រាវជ្រាវគ្រឹះស្ថានឧត្តមសិក្សានិងថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃអគ្គលេខាធិការដ្ឋានសភាទាំងពីរក្រោមកិច្ចសហការរៀបចំនិងឧបត្ថម្ភដោយអគ្គលេខាធិការដ្ឋានរដ្ឋសភាលេខាធិការដ្ឋានអៃប៉ានិងមូលនិធិប្រែប្រួលអាកាសធាតុ Thara Climate Change